ាមានខ្លួនទៅដល់គួរជាទីក្រអូត្រង់ប្រណាមទេវុនកូម៉ារុនីជាមួយប្របិតាប្របិតានៅតែគឺព្រះនិស័យបានប្រងទ្រីសង្ឃាព្រះបិតាបានគ្រងរាជសម្បត្តិជាមួយនឹងព្រះមេត្តាជាអម្ចាស់ឃើញថា
ប្រជារាស្ត្រតាមនីតិគុណជនបទមហាមន្ត្រីកហបដីស្រីសំក្រមការទាំងឡាយបានគោរពនឹងនេះមានសេចក្តីសុខយ៉ាងប្រសើរពេលនេះខ្ញុំបានតបតែងនៅសំលៀកបំពាក់និងគ្រឿងអលង្ការយ៉ាងស្អាតឆើតឆាយគួរជាទីគយគុណសម្រាប់មនុស្សនេះទាំងឡាយអះនិយាយអញ្ចឹងមិនដែលខ្វល់ខ្វាយទេរស់នៅក្នុងត្រកូលណាខត្តយត្រកូលឃើញថាមានភលៀងស្រីស្នំបំរើកលបៃជាធម្មតាមើលចុះអ្នកក្រែប្រែព្រំស្អាតបាតណាស់ឥឡូវដល់ពេលវេលាដល់អង្គអញនឹងធ្វើដំណើរឡើងបង្គំប្របីតាប្រយុទ្ធដែរហើយបាទដូច្នេះខ្ញុំប្រញាប់ធ្វើដំណើរតែសិនThank you.
ជាម្ចាស់ជីវិតតំកល់លើបងល្អហើយលោកមន្ត្រីព្រមទាំងភិលៀងស្រីស្នំក្រុមការទាំងអស់គ្នារកកន្លែងគួសមណាអូព្រះគុណក្រាបទ្រង់ព្រះនាមព្រំមទត់សោយរាជនៅនគរពីរានសីឃើញថាបានសេចក្តីបារម្ភសុខាមហាប្រសើរណាស់ពជានារីរស់នៅបានសុខសប់ថ្ងៃក៏ដោយសារតែបារមីនឹងជាមនុស្សដ៏ត្រជាក់ផងខ្លាចពីព្រំទាត់ណាអង្គសំខាន់ផយេកំត្រងណាហើយេYou're my life.
ន្ត្រីកាលណាបានទៅចោះបាត់រាជអគ្គមហេសីព្រមទាំងរាជបុត្រារបស់ត្រីរបស់ខ្ញុំហេតុអ្វីពុំទាន់ឡើងមកកន្លែងរោងទេវីវិញឆៃយ៉ាងដូចនេះបកណាថ្វាយពិសេសម្ចាស់សិលីព្រមទាំងរាជបុត្រីត្រង់យាងមកហើយក្រាបទូលជាការប្រសើរណាស់ថ្វាយបង្គំម្ចាស់ស្ត្រីលោកអើយហើយលោកមន្ត្រីទាំងអស់គ្នារកកន្លែងគួរសមចុះអរព្រះគុណក្រាបទូលសូមក្រាបថ្វាយបង្គំលោហើយបុតក្រោកឡើងរកកន្លែងគួរសមចុះណាអូប្រគុណក្រាបទូលមហាសិទ្ធអូព្រះពងព្រះស្វាមីតាំងតែអំពីព្រះមេតានិងព្រះបៃតាបានរៀបចំអភិសេករវាងអូនឲ្យមករូបបងជាអ្នកថែរក្សាឥឡូវនេះយើងបានរាជបុត្រាព្រមទាំងរាជបុត្រីដល់តែ2អង្គមើលចុះគេធំពេញព្រះវលៈអស់ទៅហើយណាជាការល្អណាស់ប្រមេដាប្រមេដាមានរឿងអីចឹងស្លៀកពាក់ស្អាតបាទទេហើយតបតាំងគ្រឿងអលង្ការហ្នឹងល្អអត់ប្រមេដាបុត្រីបៃតាប្របតាំងពីតូចក្រូចឆ្មារហូតដល់ពេលនេះបៃតាទើបតែនឹងឃើញសំលៀកបំពាក់ព្រមទាំងបុត្របានតបតែងនៅគ្រឿងអលង្ការគ្រប់បែបយ៉ាងលំអកាយវើឲ្យបៃតារំភើបនៅក្នុងរាជអាហារតីជាខ្លាំងណាស់ណាព្រះបៃតាបៃតាព្រះមេតាប្របៃតាទូព្រះបង្គំមានរឿងមួយមានរឿងអីទៅបុត្រាបៃតាព្រះបៃតាខ្ញុំម្ចាស់សុំអនុញ្ញាតពីព្រះបៃតាទៅកំសាន្តព្រៃឲ្យបានមួយថ្ងៃបិទបានហើយព្រះបៃតាតាំងអពីទូព្រះបង្គំជាខ្ញុំដឹងក្តីកាលណាមករស់តែនៅក្នុងប្រាសបរមរាជឋានមានតែប្រលៀងស្រីស្រំបំរើកលវាយជាធម្មតាទីអសួននិងទីកំសាន្តទាំងឡាយជាទីរមណីយណាស់សម្រាប់ជីវិតបុត្រក៏ប៉ុន្តែនេះម្ចាស់អូនហើយតែខ្ញុំគិតឃើញថាចង់សុំរាជាអនុញ្ញាតអំពីប្របិតាទៅកំសាន្តព្រៃបានមួយថ្ងៃផងណាប្របិតាមិនមែនហើយព្រះស្វាមីដូច្នេះបរិបងយើងចង់សុំការអនុញ្ញាតទៅកំសាន្តព្រៃហើយនោះសូមត្រឹមជាបុត្រាបុត្រីយើងទៅកំសាន្តមួយថ្ងៃទៅក្រាបទូលមិនបានទេនៅក្នុងព្រះបរមរាជវាំងទាំងមូលវាសម្បូរទៅដោយ
សួនឧសៀនទាំងឡាយវាលំអទៅដោយបុផាចុះហេតុអ្វីក៏រាជបុត្រាព្រមទាំងបុត្រីមិនបានសប្បាយនៅក្នុងរាជហឫទ័យបិតាមិនអនុញ្ញាតឲ្យបុត្រធ្វើបិតាព្រះបិតាទូបង្គំជាខ្ញុំតង់ចង់ទៅណាបិតាសូមរាជអនុញ្ញាតទៅព្រះបិតាសូមអនុញ្ញាតឲ្យបុត្រទៅកំសាន្តនៅបានមួយថ្ងៃទៅព្រះបិតាមិនបានទេនៅទីនេះសម្បូរទៅដោយភីលៀងស្រីស្នំក្រមការសេនាមាទាំងឡាយគេដែលជាអ្នកថែរក្សាមើលទៅដល់បុត្រឥឡូវនេះបិតាមិនអនុញ្ញាតទេបិតាបាត់ចង់ទៅកំសាន្តណាណាបិតាណាThank you.
ត្រីមួយឆ្នាំមិនឆ្នាំមិនតែខ្ញុំមិនចាំមិនចឹងក៏អស់មកព្រះស្វាមីបានហើយមហាសៃអូក្រាបឡើងព្រមទាំងបុត្រាបុត្រីក្រោកឡើងបានស្រីថាបិតាទូបង្គំចង់ទៅហើយនេះបិតាក៏ប៉ុន្តែព្រះបិតាពេលដែលមុនបិតារៀបអនុញ្ញាតឲ្យបុត្រាបុត្រីយាងទៅពពាកនៅឯទីព្រៃនោះបិតាសូមដាក់បំរាមដាច់ខាតថាពេលណាដែលចាកចេញអំពីព្រះបរមរាជវាំងធ្វើដំណើរទៅពពាកនៅឯទីព្រៃដាច់ខាតមិនឲ្យប៉ះពាល់ដូចជារុក្ខជាតិដែលដុះនៅក្នុងព្រៃឬក៏សត្វដែលមានជីវិតនៅក្នុងព្រៃនោះដាច់ខាតមិនឲ្យអ្នករាល់គ្នាប៉ះពាល់ទេណាបៃតាទូបង្គំចិត្តខ្ញុំសប្បាយហឫទ័យណាស់មិនអីទេបៃតាបើកាលណាប្រិយបៃតាដាក់បំរាមទាំងឡាយឲ្យទូបង្គំចិត្តខ្ញុំហើយនោះទូបង្គំគិតឃើញថាជាការប្រសាហើយធ្វើទៅតាមកន្លងប្របីនេះដែលប្របៃតាដាក់បញ្ជាមកម្ចាស់អូននៅទៅកំសាន្តព្រៃកំប៉ះពាល់អីសោះឬឯងព្រះបងម្ចាស់បងហើយស្រាប់បៃតាបងអីឡើយនេះបើកាលណាបានស្ដាប់នៅព្រះបន្ទូលបៃតាហើយនោះលោកមន្ត្រីកណាថ្វាយព្រះប្រអងលោកឆាប់រៀបចំជាក្បួនតបសេះនិងក្បួនតបដំរីដង្ហែដង្ហោមរាជបុត្រាព្រមទាំងបុត្រីរាជអគ្គមហេសីរបស់យើងទៅប្រភេទទីព្រៃឲ្យបានសប្បាយក្នុងរាជហត្ថីផងណាទទួលរាជបញ្ជាការទៅបបៃតាទូបង្គំជាខ្ញុំអរគុណណាស់ម្ចាស់អូនបងសប្បាយចិត្តណាស់បាត់ដែរហើយព្រះមេដាលុះដល់ព្រឹកព្រៀងស្វាងព្រះសូរិយាយើងនឹងចាក់ចេញអំពីទឹកដីបរិយនគរហើយស្ដាប់បានទេលោកមន្ត្រីកាលណាបើផ្សេងព្រឹកព្រៀងស្ដាប់បានហើយក្រាបទូលឥឡូវនេះឆាប់នាំគ្នាធ្វើដំណើរទៅទូព្រះបង្គំសូមក្រាបថ្វាយបង្គំលាក្រាបទូល